ួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងមានអត្ថបទមួយដ៏មានសារៈប្រយោជន៍សម្រាប់មិត្តមិត្តនារីទាំងអស់គ្នាដែលតាក់ទងជាមួយនឹងរូបមន្តបែបធម្មជាតិក្នុងការជួយធ្វើឲ្យស្បែកមុខសខ្ចីនិងភ្លឺរលោងមាត់ខៃដោយថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញនៅរូបមន្តងាយបំផុតដែលយើងគ្រាន់តែប្រើនៅទឹកដោះគោឆៅមួយកំប៉ុងនិងផ្លែពេញប៉ោះ2ទៅ3ផ្លែប៉ុណ្ណោះក៏អាចទទួលបាននៅស្បែកមុខសខ្ចីមាត់រលោងបានផងដែរដែលយើងនឹងថាពេញប៉ោះគឺជាប្រភពនៃវីតាមីន A, B និង C ប៉ូតាស្យូមម៉ាញ៉េស្យូមរួមទាំងសារធាតុប្រឆាំងអុកស៊ីតកម្មនិងបំបាត់សន្លាក់បានយ៉ាងល្អចំណែកអាស៊ីតឡាក់ទិកដែលមាននៅក្នុងទឹកដោះគោឆៅបូកផ្សំនឹងអាស៊ីតក្នុងផ្លែពេញប៉ោះនឹងបង្កើតបានជាលូសិនសម្រាប់លាងមុខបានយ៉ាងមានប្រសិទ្ធភាពល្អបំផុតហើយដូច្នេះកុំឲ្យខាត់ពេលវេលាយូរសូមតាមដានជាមួយនឹងវិធីធ្វើនៅរូបមន្តធម្មជាតិងាយៗប្រភេទនេះដោយក្នុងការធ្វើគឺយើងត្រូវការយកពេញប៉ោះទុំតែ2ទៅ3ផ្លែយកទៅលាងទឹកឲ្យបានស្អាតហើយដាក់ក្រឡុកក្នុងម៉ាស៊ីនឲ្យបានម៉ត់រួចចាក់ទឹកដោះគោចូលកូរឲ្យបានសព្វរួចយកស្បៃមកច្រោះល្បាយទាំងពីរមុខនេះឲ្យនៅសល់តែទឹកហើយចាក់ដាក់ដបទុកក្នុងទូទឹកកកទុកប្រើយើងអាចទុកបាន6ទៅ8ម៉ោងពេលដែលយើងត្រូវការប្រើយើងត្រូវយកសំឡីឬក៏ក្រណាត់ទន់មកជ្រលក់ទឹកនោះហើយយកមកលាបនៅលើផ្ទៃមុខទុកចោលពី15ទៅ20នាទីសឹមលាងមកចាញ់ហើយក្នុងការធ្វើយើងអាចធ្វើបានម្ដងឬពីរដងក្នុងមួយថ្ងៃជាប់គ្នាមួយអាទិត្យយើងនឹងឃើញថាផ្ទៃមុខរបស់យើងនឹងមានសភាពខុសប្លែកនិងប្រែជាសម៉ត់រលោងនិងក្មេងជាងវ័យ